បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនអំពី Tube Preamp ដែលជាឧបករណ៍ច្រោះសម្លេងហើយថ្ងៃនេះខ្ញុំលើកយក model Tube Preamp របស់ PreSonus Studio Channel អញ្ចឹងមុននឹងខ្ញុំបង្ហាញពី function វាមួយមួយកន្លែង Tube Preamp Compressor EQ អញ្ចឹងខ្ញុំសូមបង្ហាញពីរបៀបភ្ជាប់ទៅ sound card បន្តិចអញ្ចឹងនេះគឺជាផ្នែកខាងក្រៅរបស់វា អនេកគឺខ <laughs> ាង <laughs> ម <laughs> ុខអនេកគឺខាងក្រោយអញ្ចឹងយើងត្រូវដោតខ្សែមីក្រូហ្វូនរបស់យើងហ្នឹងចូលមកកណ្ដាលកន្លែងគេដាក់ថា input នេះបាទអញ្ចឹងយើងអាចប្រើមីក្រូហ្វូនយើងជ្រៀងក៏បានឬក៏យើងចង់ថតกีតាយើងដោតចូលរន្ធទូចនេះกีតាគេមាន2 option ដោតខាងក្រោយក៏បានឬក៏យើងដោតខាងមុខកណ្ដាលគេដាក់ថា instrument នេះក៏បានដែរបាទហើយចំពោះពេលយើងដោតមីក្រូចូលហើយយើងត្រូវប្រើខ្សែមួយសម្រាប់ចេញទៅកាន់ sound card នេះបាទបាទអញ្ចឹងកន្លែងនេះគឺជា button បិទបើករបស់វាហើយនឹង we ឲ្យនៅ accessory uh, power adapter របស់ដែរបាទអញ្ចឹងយើងមើលមករូបរាងខាងមុខរបស់វាពីមានម្ដុំនេះគឺជា thub preamp កន្លែងនេះគឺជា compressor ហើយកន្លែងនេះគឺជា EQ ហើយកន្លែងនេះគឺជា control output របស់វាអញ្ចឹងយើងសូមបញ្ចូលចាប់ពីខាងឆ្វេងនេះមកមុន អញ្ចឹងចំពោះ THPream នេះគឺវាមានប៊ូតុង 48V សម្រាប់យើងចොចនៅពេលដែលយើងប្រើពួក condenser microphone ឬក៏ microphone ដែលត្រូវការភ្លើងបាទអញ្ចឹងយើងអត់ចොចនៅលើ sound card ទេកន្លែង 48V ហ្នឹងគឺយើងចොចមកលើ THPream ហ្នឹងវិញបាទបន្តមកទៀតគឺវាមានកន្លែងប៊ូតុងគេដាក់កន្លែងថា voice reverse នេះគឺយើងចොចបើកវា នៅពេលដែលយើងថតមីក្រូហ្វូនច្រើនវាអត់លឺក្លោទៅវិញទេមានថាវា reverse signal ហ្នឹងទៅវិញវាអត់លឺឆ្លងមកមីក្រូហ្វូនវិញទេបាទហើយមានប៉តិនមួយទៀតគឺ20 - 20 dB បាទប៉តិនហ្នឹងគឺល្អមែនតើកុំអោយឆុតកុំអោយសលេងដែលយើងថតហ្នឹងគឺវាបែកព្រោះតែវាលឺខ្សោយជាងមុនមែនតើព្រោះអីវាដក20 dB អញ្ចឹងនៅពេលដែលកំឡុងសលេងយើងពិហាត់វាផ្សេងផ្សេង នៅពេលវាខ្លាំងមែនតែនហើយយើងត្រូវការដកវាចេញខ្លះចឹងឥឡូវខ្ញុំសាកចុចបាទនៅពេលដែលចុចគឺវាលែងឮតែម្ដងវាឮមែនតើឮតិចបាទឥឡូវបើកវាមកវិញបាទមកវិញខ្ញុំចុចគឺលែងឮតែម្ដងដល់20 dB ហ្នឹងហើយ function មួយទៀតគឺប៊ូតុងកន្លែងគេដាក់ថា88 Hz ប៊ូតុងនេះយើងចុចវានៅពេលដែលយើងចង់កាត់ low ខាងក្រោម88 Hz ចោល យើងអាចចង់រកសារឡូទេស្លែងក្លូក្លូហ្នឹងណាឥឡូវជាមួយខ្ញុំចុចបាទឥឡូវនេះស្លែងខ្ញុំព្រៀងបាត់ក្លូបន្តិចដូចសារយើងចុចវាហើយកន្លែងនេះមួយទៀតគឺគេដាក់ថា gain នេះគឺធុប gain របស់វាអញ្ចឹងយើងចង់ឲ្យស្លែងរបស់យើងចូលមកកាន់ធុបហ្នឹងខ្លាំងប៉ុណ្ណាដែរគឺយើងអាចមួស្រែទៅលើអាហ្នឹងអញ្ចឹងបើសិនជាយើងចង់ឲ្យចូលធុបហ្នឹងបន្តិចយើងបើកតិចបានហើយហើយយើងបើកនៅ sound card ច្រើនទៅ ហើយចម្ពោះមួយនេះគេដាក់ថាត្រាយត្រាយនេះគឺជាធុបត្រាយធុបត្រាយហ្នឹងគឺវាធ្វើឲ្យសលេងរបស់យើងខ្ជិលល្អងុំកន្លែងហ្នឹងគឺស្មើនឹងពាក្យថាធុបបាទអញ្ចឹងចម្ពោះអឺ vocal ឬក៏ guitar bass គឺខាងក្រុមហ៊ុនគេ recommend ឲ្យប្រើត្រឹម30%ចុះក្រោមបាទអញ្ចឹងយើងបើកត្រឹមលេខ30%ចុះក្រោមទៅវាបាននៅ sound មួយដែល sweet ប <laughs> ាន sound មួយដែលល្អវាអត់បែកវាអត់ងਾਂអញ្ចឹងណាប៉ុន្តែបើសម្រាប់យើងធត់ហ្គីតាអេលិចទ្រីកយើងត្រូវការឲ្យវាត្រាយខ្លាំងយើងបើក30ទៅដល់100%បែបបើអញ្ចឹង function នេះខ្ញុំបញ្យល់ឲ្យហើយយើងចូលមកដល់កន្លែង compressor នេះម្ដងអញ្ចឹង compressor នេះអត់មានន័យច្រើនទេគឺវា control ទៅលើ compress តែម្ដង compressor របស់យើងហ្នឹងហើយបើសិនជាយើងចង់ឲ្យ EQ ឲ្យវានៅមុន compressor យើងចាច់ function មួយនេះបាទអញ្ចឹងមើលថាវាយក EQ ហ្នឹងដាក់នៅមុន compressor វិញវាដូចជាយើងប្រើ plugin អញ្ចឹងណាអញ្ចឹងបើយើងអត់ចាច់ទេមានន័យថា compressor មុន EQ អានេះគឺ compressor មុន EQ ពេលយើងចាច់ EQ នេះវាយកទៅដាក់មុន compressor វិញបាទចំពោះ button GO to meter នេះនៅពេលដែលយើងអត់ចាច់មានន័យថាវាបង្ហាញ meter របស់ output របស់ tube pre amp មួយហ្នឹង ប kind of ៉ role, ុន្តែនៅពេលដែលយើងចត់គឺយើងចង់មើលមេតទៅលើ gain reduction របស់ compressor របស់យើងនេះហើយចំពោះប៊ូតុងកន្លែងខាងក្រោមគេដាក់ថាเอ่อ comb bypass មានន័យថាយើងចង់បិទបិទ compressor អត់ប្រើបាទអញ្ចឹងយើងអាចចត់វានៅពេលដែលយើងចង់បិទ compressor អញ្ចឹងមានន័យថាឥឡូវនេះយើងកំពុងតែបិទ compressor ហើយយើងបើកវាវិញបាទហើយចំពោះកន្លែងเอ่อគេដាក់ថា gain នេះ ហើយនេះសម្រាប់យើង make up gain make up gain សម្រាប់ compressor របស់យើងជួនកាលយើង compress ខ្លាំងពេកទៅវាហៀងបាត់សលេងអញ្ចឹងណាអញ្ចឹងយើងធ្វើការ make up វាមកវិញខ្លះឥឡូវនេះខ្ញុំពត់វិញនេះនេះគឺយើង make up តែមួយទេនេះ make up 2 dB បាទអញ្ចឹងខ្ញុំត្រឡប់មកកន្លែងខាងនេះម្ដងកន្លែងគេដាក់ថា parametric ហើយនិង equalizer អញ្ចឹងកន្លែងហ្នឹងវា control ទៅលើ EQ បាទឥឡូវនេះយើងចូលមកដល់កន្លែងតំបន់ EQ អញ្ចឹង EQ នឹងគឺបែងចែកជា3 blocks គឺ low mid ហើយនិង high ហើយចំពោះ button គេដាក់ថា EQ bypass នេះមានន័យថាយើងអត់ចង់ប្រើ EQ ទេនៅពេលដែលយើងចောက်វាមានន័យថា EQ ទាំងអស់ហ្នឹងគឺអត់មានប្រសិទ្ធភាពទេមានន័យយើងបិទវាខ្ញុំបាក់មកវិញចាំខ្ញុំសូមនិយាយពីកន្លែងតំបន់ low បន្តិចតំបន់ low នេះអឺមួយនេះគឺយើងសរេថាយើងចង់ ប្រហែលហឺតប្រហែលហឺតអានេះយើងចង់បោកវាឡើងឬក៏ចង់ទម្លាក់វាចុះកន្លែង low ហ្នឹងណាហើយចំពោះប៊ូតុង pick នេះយើងបើសិនជាយើងអត់ចាច់វាទេគឺរូបរាង EQ ខាងក្រោមហ្នឹងគឺដូចខ្ញុំគូនេះហើយបើសិនជាយើងបោកឡើងលើអាកន្ទុយនេះគឺហោះឡើងលើវិញហើយបើសិនជាយើងចាច់អាកន្លែង pick EQ ហ្នឹងយើងចាច់វាអឺរូបរាងវាគឺ ஞ்ச េះវិញបាទរូបរាងវាគឺ ஞ்ச េះវិញ មានតែវាចកចំណាច់មួយឲ្យយើងប៊ូតឡើងលើដឹកភ្នំហ្នឹងណាអញ្ចឹងឡើងលើពីប៊ូតពីយើងកាត់ពីធ្លាក់ចុះខំវិញបាទលឿនបន្តិចវិញបាទចំពោះកលែងតំបន់មិតនេះគឺស្រួលមែនតើគឺអានេះគឺខ្យូយើងចង់សរ៉េអឺវាលក្ខណៈដោយអាឡូនេះដែរប៉ុន្តែគ្រាន់ថាយើងចង់សរ៉េអាខ្យូហ្នឹងឲ្យវារិចខ្លាំងឲ្យវារួមទូចគឺយើងសរ៉េទៅលើខ្យូនេះតែម្ដងបាទអានេះគឺបោកដកធម្មតាសរ៉េហឺធម្មតា អឺចំពោ네ះកន so. mm -hmm. so so uh, so ្លែងតម្បន yeah. so so ់ហាយនេះគឺដូចកន្លែងលោដែរគនថាថាវាបញ្ចេះមុនចេះវិញមកបញ្ចេះមុនចេះវិញអញ្ចឹងនៅពេលដែលយើងអត់ចាច់ភិកទេគឺអា Q ខိုင်းហាយហ្នឹងគឺវាលក្ខណៈអញ្ចឹងគឺវាលក្ខណៈអឺបាស់ឡើងលើឬក៏ផ្ធ្លែកចូលខមតាមដែលយើងកាត់ទៅលើកអញ្ចឹងណាអញ្ចឹងឥឡូវនេះឥឡូវយើងសាក់អឺលើកហាយនេះឥឡូវយើងលើកហាយអស់ហើយហើយឥឡូវយើងសាក់កាត់ហាយអញ្ចឹងកន្លែងនេះកាត់ហាយសលេងគ្រឿងថប់ថប់ បាទនេះគឺយើងលើកហើយហើយនៅពេលយើងចុចអាភិចនេះគឺដូចអាឡូមកអញ្ចឹងគឺវាដៅអឺអញ្ចេះវិញនេះវាដៅទូចេះវិញហើយយើងរៀងចិញរីចិញជាវិញភ្នំវិញណា EQ របស់យើងហ្នឹងបាទអញ្ចឹងហើយនឹង function ចុងក្រោយគឺកន្លែងនេះគឺ level level នេះគឺ control ទៅលើ volume output របស់យើងអញ្ចឹង andic output ទេអញ្ចឹងនៅពេលយើងបើកខ្លាំងគឺវាប្រេះจอក្នុងខ្លាំងហើយវាអាចនោមណយខ្សោយអីចឹងណានេះឥឡូវគឺខ្ញុំបើកខ្លាំងមែនតើអញ្ចឹងមនុស្សថាវាប្រើធូបនឹងច្រើនមែនតើនៅវាបច្ចិញទៅវិញណាអានេះបច្ចោអានេះបច្ចិញអញ្ចឹងយើងបើកមកល្មមដែលយើងគិតថាវាព្រោះសម្រាប់យើងទៅបាទអញ្ចឹងអឺការបង្ហាញរបស់ខ្ញុំអស់ប៉ុណ្្នឹងហ៎ប៉ុន្តែខ្ញុំមុននឹងបិចប់ ខ្ញុំសុំសុខខែបជូនបងប្អូនម្ដងទៀតបាទអញ្ចឹងអានេះគឺជាអធុបព្រេអមដែលយើងប្រើសម្រាប់ vocal ក៏បានយើងប្រើសម្រាប់ instrument ក៏បានដែរ গি តាក៏បាន keyboard ក៏បាន violin ក៏បានអីក៏បានដែរបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេប៉ុន្តែមុននឹងបាច់គ្នាគឺខ្ញុំសុំសុខខែបជូនបងប្អូនម្ដងទៀតអញ្ចឹងមួយនេះគឺជាអធុបព្រេអមដែលវាមាន function ល្អមែនតើ ហើយចំពោះរបៀបប្រើប្រាស់ខ្ញុំស្កែម long ទៀតកន្លែងនេះគឺធូបជើងអាចសារ៉េទៅលើអឺ input របស់យើងជើងចង់កាត់ជើងចង់អីកន្លែងនេះគឺសារ៉េទៅលើ compressor ដែលធ្វើឲ្យសម្លេងយើងណែនល្អហើយយើងអាចបៃផាសវាបានជើងអាចមើល meter របស់ compressor បានហើយកន្លែងនេះគឺតំបន់ EQ យើងអាចកាត់ low លើក low កាត់ mid លើក mid កាត់ high លើក high ហើយនឹង control ទៅលើ volume output របស់វាបាទ អញ្ចឹងជាចុងក្រោយអឺដុំអូ sharing សូមអរគុណបងប្អូនទាំងអស់គ្នាយើងអាចជួបគ្នានៅវីដេអូក្រោយហើយបើសិនជាបងប្អូនមានសំណួរអ្វីអាចខមមិនចូលនៅខាងក្រោមវីដេអូនឹងបានឬក៏ឆាតចូលផេកដុំអូ sharing តែម្ដងក៏បានដែរបាទខ្ញុំបាទ SK សូមអរគុណសូមជម្រាបលា